សូមស្វាគមន៍រីករាយពិធីបុណ្យកាន់បិណ្ឌភ្ជុំបិណ្ឌសម្រាប់ពុទ្ធបរិស័ទខ្មែរទូទាំងពិភពលោកពិធីកាន់បិណ្ឌភ្ជុំបិណ្ឌជិតឈានមកដល់សម្រាប់ប្រជាពុទ្ធបរិស័ទខ្មែរគឺតែងតែនឹកដល់ដូនតានឹកដល់បុព្វការីជនដែលបានបែកខាយរំលែកខណ្ឌទៅកាន់លោកខាងមុខនិយាយជារួមគឺថាទូទាំងផ្ទៃប្រទេសនិងពុទ្ធបរិស័ទដែលនៅទូទាំងពិភពលោកសម្រាប់ជនជាតិខ្មែរគឺតែងប្រារព្ធនៅពិធីកាន់បិណ្ឌនិងភ្ជុំបិណ្ឌនិយាយដល់សម្រាប់វត្តប្រាសាទស្រះកដាខ្ចាស់ឃុំបោះស្បូវស្រុកប្រណិតព្រះខេត្តបន្ទាយមានជ័យក៏បានប្រារព្ធដូចទីដតីដែរក្នុងថ្ងៃ1រោចខែពុត្របុត្រដល់ថ្ងៃ14រោចគឺជាថ្ងៃកាន់បិណ្ឌហើយម្ចាស់វេនបិណ្ឌនីមួយនីមួយតែងអញ្ជើញមកកាន់ទីវត្តអារាមតាមការកំណត់គឺពេលរសៀលនៃការចាប់ដើមគឺនមស្ការសមាទានសិលចម្រើនព្រះបរិត្តដង្ហែព្រះបរមធាតុស្ដាប់ពធទេសនាតាមកាលវេលាហើយស្អែកឡើងដែលជាថ្ងៃវេនបិណ្ឌសម្រាប់វេននីមួយនីមួយគឺតែងប្រគេននៅចង្ហាន់ពេលព្រឹកចំពោះព្រះសង្ឃហើយនឹងរាប់បាត្រចន្លោះម៉ោង9ម៉ោង10ម៉ោង11ពេលព្រឹកគឺប្រគេនចង្ហាន់ព្រះសង្ឃឧទ្ទិសមគ្គផលជាកិច្ចបញ្ចប់នៃកម្មវិធីបុណ្យរហូតដល់ថ្ងៃ15រោចខែពុទ្ធបុត្រគឺជាថ្ងៃភ្ជុំធំឬក៏គេហៅថាថ្ងៃភ្ជុំបិណ្ឌគឺមានការប្រជុំដោយមនុស្សប្រជុំដោយដំបាយនិងបរិការទាំងឡាយមកកាន់ទីវត្តអារាមតាមដែលខ្លួនឯងម្នាក់ម្នាក់ឬក៏គ្រួសារនីមួយនីមួយចង់ទៅហើយជាពិសេសគឺវត្តនៅក្បែរខ្លួននឹងតែម្ដងខ្ញុំប្រកាសអធិភាពសូមស្វាគមន៍យ៉ាងកក់ក្ដៅបំផុតចំពោះពុទ្ធបរិស័ទទោះបីជាម្ចាស់វេនបិណ្ឌកាន់បិណ្ឌក្ដីឬក៏មិនមានជាឈ្មោះក្នុងការកាន់បិណ្ឌក្តីគឺស្វាគមន៍គ្រប់គ្នាហើយវត្តប្រាសាទស្រះកដាខ្ចាស់នេះគឺជាវត្តដែលមានពុទ្ធស្ថានសម្រាប់គួរដល់ការគោរពសក្ការៈបូជាសម្រាប់បានជាបុណ្យកុសលដល់ពុទ្ធបរិស័ទគ្រប់គ្នាគឺមានចេតិយតំណាងប្រទេសភូមាចេតិយតំណាងប្រទេសស្រីលង្កាចេតិយតំណាងប្រទេសឥណ្ឌាហើយក្នុងនោះគឺមានព្រះវិហារមួយដែលតំណាងប្រាង្គប្រាសាទខ្មែរគឺប្រាសាទអង្គរវត្តដែលមានរោងតូងមានស្ពាននាគមានកំពូល5កំពូល8ជុំវិញហើយយើងអាចជើញមកបំពេញបណ្ឌកសលផងអាចលក្ខណៈទេសចរគ្រួសារក្តីលក្ខណៈទេសចរក្នុងការសាមគ្គីគ្នាយ៉ាងណាយ៉ាងណាគឺតាមទឹកចិត្តសទ្ធាជ្រះថ្លាពុទ្ធបរិស័ទសម្រាប់បានបុណ្យកុសលឲ្យបានគ្រប់គ្រប់គ្នាសូមអនុមោទនា